ហាគុំឡើងខ្លាំងពេកគ្រូតូបលែងជាប់ឆេះផ្ទះគ្រូទាំងកណ្ដាភ្លៀងបងប្អូនជាទីគោរពរាប់អានផ្ទះគ្រូទាយមួយកន្លែងរងនៅការឆាបឆេះយ៉ាងដំណំដោយសារតែផ្ទុះចរន្តអគ្គិសនីគ្រូក្នុងជួយមិនទាន់ដែលករណីនេះកើតមានឡើងធ្វើឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋដែលជិតខាងបន្ទាប់ពីគ្រូក្នុងអត់ជួយហើយគ្រូក្នុងជួយតែពលរដ្ឋដទៃតែមិនជួយលោកគ្រូ នេះហើយកំបិតចិតដងឯងគឺមិនអាចទៅរួចនោះទេករណីនេះផងដែរត្រូវបានសមត្ថកិច្ចហៅរថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងបានពន្លត់ផ្ទះលោកគ្រូដែលករណីគ្រូឆាបឆេះនេះគឺកើតមានឡើងរងនៅការខូចខាតនៅសម្ភារៈមួយចំនួននៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជាក់ការិយាល័យបង្ការនិងពន្លត់អគ្គិភ័យ សង្គ្រោះបន្ទាន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកបានបញ្ជាក់ថានៅក្នុងថ្ងៃទី14នៃវេលាយប់ឆ្នាំ2021ខែវិច្ឆិកានេះបានឲ្យដឹងថាមានករណីគ្រោះអគ្គិភ័យមួយបានកើតមានឡើងនៅវេលាម៉ោង 6:16នាទីល្ងាចថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021ដែលស្ថិតនៅផ្ទះលេខ566 ស្ថិតនៅក្នុងភូមិតាងួនទី2សង្កាត់កាកាបទី1ខណ្ឌពោធិ៍សាត់ជ័យនៃរាជធានីភ្នំពេញដោយបានឆែបំផ្លាញសម្ភារៈគឺកន្លែងលោកគ្រូតាំងសមាធិតេតិនជាមួយនឹងរឿងនេះលោកវរៈសណីឯកព្រំយ៉នអ្នកការិយាល័យបង្ការនៃការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកបានប្រាប់ឲ្យដឹងថាម្ចាស់ទីតាំងនេះមានឈ្មោះទេពបុរី เพศไรอายุ43ឆ្នាំមករបរជាគ្រូទាយគ្រូស្នេហ៍គ្រូដំមុនអាគមនិងគ្រូមអោមអាមចំពោះមូលហេតុនៃការឆាបឆេះនេះគឺបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនីតាមរយៈប្រភពដដែលបានបញ្ជាក់ថានៅក្នុងហេតុការណ៍មួយនេះបានបណ្ដាលឲ្យឆាបឆេះថ្មបេតុងដែលជាប្រភេទផ្ទះសាងសង់ថ្មធ្វើអំពីបេតុង ទំហំ5គុណនិង20ម៉ែត្រខូចខាតសម្ភារៈមួយចំនួនដូចជាកង្ហារ3គ្រឿងពូកចំនួន2សម្ភារៈមួយចំនួនទៀតនៅក្នុងនោះផងដែរពុំបណ្ដាលឲ្យឆាបឆេះដល់ផ្ទះអ្នកជិតខាងឡើយដោយឡែកនៅក្នុងប្រតិបត្តិការសង្គ្រោះនេះសមត្ថកិច្ចបានប្រើប្រាស់រថយន្តការិយាល័យបង្ការនិងពន្លត់អគ្គិភ័យចំនួន3គ្រឿងប្រើប្រាស់ទឹកអស់3លានស្មើនឹងដល់2ម៉ែត្រគូប ទៅប្រលត់ទាំងស្រុងនៅវេលាម៉ោង 6:40 នាទីផងដែរនេះបើយោងទៅតាមការបញ្ជារបស់សមត្ថកិច្ចមូលដ្ឋានដោយនៅក្នុងស្ថានភាពដែលធ្វើការពន្លត់ផ្ទាល់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា